ធ្វើឲ្យមនុស្សគ្រប់គ្នាសប្បាយឬក៏ធ្វើឲ្យមនុស្សគ្រប់គ្នាខឹងបើឲ្យគេខឹងគេមិនកាត់សម្រាប់គ្នាធ្វើឲ្យមនុស្សគ្រប់គ្នាសប្បាយវិញភាសាជាង ទីទីកូន ចាម៉ាក់ ម៉ាក់មានដំណឹងល្អចង់ប្រាប់ណា ដំណឹងល្អឲ្យគេម៉ាក់ យាយកូនឯងបានស្លាប់បាត់ហើយ ហ៎អូនថាម៉េចមកអូនឯងស្លាប់បាត់ហ៎ អឺហើយម៉ែកាត់ថៃនឹងនេះយាយស្លាប់មួយទាំងមូលមិនដល់ឃើញសប្បាយចិត្តទៅដល់មានរឿងអីកើតឡើងចឹង អឺហើយម៉ាក់សប្បាយចិត្តម្នាក់ខុសកូននេះយាយស្លាប់ហើយយើងត្រូវតែសប្បាយចិត្ត មែនទេមែនទេអូន ដោយសារតាជំរឿឈួតឡប់ហ្នឹងចេញមកឡើងភ្លាវហ្មងអូម៉ាក់យាយ ចាំមើលតិចតិចយើងបានស៊ីអំបបន់ឆ្ងាញ់មកទេកូន បានខ្ញុំឈប់និយាយមួយម៉ាក់ឯងណា អត់ទេកាត់ឯងញ៉ាំមុខដូចអត់សូវស្រស់ចឹង យាយស្លាប់ហ្នឹងមិនអញកើតទុកមក ថាម៉េចយាយស្លាប់ ពោះឯងមកទីយាយវាស្លាប់ហ៎ អូយទៅមែនតើអញឈួតហ្មងនេះហើយចាំមើលទៅរឿងនេះកើតចង់ព្រោះសារពោះហែងអញសល់អាយ៉ាស់វត្តហ្មង អេគ្រូចូលមកហើយ ជំរាបសួរអ្នកគ្រូ និយាយចឹងហ្នឹងថ្ងៃហ្នឹងអ្នកគ្រូមានដំណឹងល្អចង់ប្រាប់ពួកយើងណាគឺថាអ្នកគ្រូត្រូវបានគេបញ្ឈប់ហើយអឺអ្នកគ្រូត្រូវបានគេបញ្ឈប់ហើយយេ តែប៉ុណ្្នឹងហ่ะបានជួបគ្រូថ្មីហើយហ្នឹងហើយអ្នកគ្រូសប្បាយចិត្តណាស់ចាប់ពីថ្ងៃហ្នឹងទៅអ្នកគ្រូលែងមានការងារធ្វើទៀតហើយ អញពិភពលោកនេះក្លាប់ចាក់អីដូចឈួតចឹងនេះ កូនប៉ៅ កូនប៉ៅ អេកូននេះអីមកទេ មានអីអូនឡានបុកវាហ្នឹង ហើយឡានប៉ែតអីតិចមកក្មួយ អញចង់សើចតាមនេះដល់ពេលអញ្ចឹងពេកទៅ ហ្នឹងហើយអូនហើយឡានប៉ែតអីតិចមក អើឡានប៉ែតឡានប៉ែតឡានក្រុងឡានក្រុងជប់សិន ហ្នឹងហើយអូនឈប់ឡើងមក ដូចមានអារម្មណ៍ចុកពោះមិនដឹងហ្នឹងនេះអូសុំទោសផងអ្នកទាំងគ្នាខ្ញុំអត់មានចេតនាសុំទោសផងណា ងើយមកអូននេះផោមឡើងខ្ជូតហ្មងណា អើមែនតាអូនសាក់ផោមដងទៀតមើលអីចង់សាប់សលេវណៃផោមអ่ะ មានហើយឆ្លាតយកមួយណាហើយជួយខ្ញុំសាច់យ៉ាងទាំងពីរហ្មងហើយយេទីបំផុតខ្ញុំមានហើយឆ្លាតទៀត ទីទីទទួលបានចម្រើនហើយកូន អឹមកូនបានមានហើយឆ្លាតហើយកូនយកទាំងពីរឥឡូវកូនមានហើយឆ្លាតទៀត អូចប់បាត់ហើយកូនឯងឈួតមែនតើគេឲ្យកូនឯងយកតែមួយប៉ុន្តែកូនឯងយកដល់ទៅពីរឥឡូវកូនឯងសាក់ឆៃមើលកង់ទ្រាគេកូនឯងមើល ហាមិនបានលុយកូនអស់លៀងចឹងម៉ាក់ ត្រូវហើយដោយសារតែគេឲ្យកូនឯងជ្រើសរើសយកតែមួយប៉ុន្តែកូនឯងលើបលុនជ្រើសរើសយកដល់ទៅពីរឥឡូវកូនឯងក្រហើយល្ងងទៀតបានមិនជឿកូនឯងសាក់ឆ្លើយសំណួរម៉ាក់2បូក2ស្មើប៉ុន្មាន 2បូក2 2បូក2ស្មើ22ត្រូវអត់ម៉ាក់ អូកូនខ្ញុំទៅមែនតើហើយក៏ឲ្យកូនឃើញអត់2បូក2ណាស្មើ22 ហាមិនចឹងវិញខាញ់2បូក2 22នេះ2បូក2មិន22កូនត្រូវទេតា អត់ទេកូន2បូក2ស្មើ4អូយម៉ាក់មិនដឹងធ្វើម៉េចទេបើកូនឯងទៅជាអញ្ចឹងហី អញ្ចឹងកូនទៅរៀនទេម៉ាក់ជំរាបសួរអាជំរាបលាម៉ាក់ សួស្តីកូនសិស្សទាំងអស់គ្នាថ្ងៃហ្នឹងអ្នកគ្រូនឹងមកជំនួសលោកគ្រូវិជ្ជការមួយថ្ងៃដោយសារតែគាត់បានជួបគ្រោះថ្នាក់ចរាចរណ៍ឥឡូវកំពុងតែនៅក្នុងបន្ទប់វះកាត់ហ៎ យេ អូអាទេឈួតឯងមិនបានទៅស្បាយអវិញអើមែនតាគ្រូគ្រូថ្នាក់ចរាចរណ៍មួយទាំងមូលវាទៅផ្ទះដៃអបអយណា ចឹងមិនមែនគេសប្បាយចិត្តទេណោះពេលណាគេជួបគ្រោះថ្នាក់ចរាចរណ៍ខ្ញុំអត់ដឹងម៉ាក់ខ្ញុំក៏អត់ប្រាប់ខ្ញុំផង អូអញសង្ស័យតែវាជ្រើសរើសយកជំរឿឈួតឯងមើលទៅហ៎ អើឥឡូវឈួតដូចចិត្តមែន អូខ្ញុំធុញហើយខ្ញុំលែងចង់រស់នៅទៀតហើយណាគ្រប់គ្នាគេប៊ូលីខ្ញុំពេញហ្នឹងហើយខ្ញុំមិនដឹងថាខ្ញុំជ្រើសរើសចឹងទៅវាទៅច្បាប់ហ្នឹង កុំទៅជឿពាក្យសម្ដីពួកអស់ហ្នឹងអីក្មួយតាមពិតណាក្មួយឆ្លាតណាហើយឆ្លាតខ្លាំងទៀតផង ពួកឯងថាខ្ញុំឆ្លាតមែនមែន ហ្នឹងហើយក្មួយបើសិនជាក្មួយអាចជឿឥឡូវក្នុងខ្លួនក្មួយឯងមានលុយប៉ុន្មានឲ្យពូទាំងអស់មកធានាថាឆ្លាតហ្មង ចាំផ្លែខ្ញុំឆែកមើលសិនអូខ្ញុំនៅសល់100000ដែរម៉ែគាត់ឲ្យលុយមករៀនអ្នកប្រយទាំងអស់ហ្មងណា អឺហ្នឹងបានហៅថាក្មេងល្អឲ្យឆ្លាតទៀតហើយពេលទៅដល់ផ្ទះក្មួយកុំភ្លេចយកសភៅទៅដាំទឹកញ៉ាំផង យកទឹកដាំសភៅញ៉ាំហើយឆ្លាតមែនមែនពូចាំមើលខ្ញុំសាក់ធ្វើនៅផ្ទះ ហ្នឹងហើយក្មួយជឿពូទៅធានាថាឆ្លាត អ្នកគ្រប់គ្នាអត់និយាយរកខ្ញុំអ្នកគ្រប់គ្នាស្រីដាក់ខ្ញុំអូយខ្ញុំអត់ចេះនៅបើសិនជាគេអត់និយាយរកខ្ញុំហ่ะសុខចិត្តឲ្យអ្នកគ្រប់គ្នាស្រីដាក់ខ្ញុំវិញ អាទីដល់មកទៅរៀនហើយមិនហ่าទៅរៀនហើយមែន ចាម៉ាក់កូនដឹងហើយហើយម៉ែងស្រីឌឺម៉ែប្អីអ្នកចិត្តខាងអស់ហើយ ស្អីស្អីស្អីគេអញនិយាយធម្មតាតែវិធីហើយហ្នឹង អូម៉ែខ្ញុំភ្លេចគិតថាថ្ងៃហ្នឹងខ្ញុំជ្រើសរើសយកជំរឿនអ្នកគ្រប់គ្នាស្រីដាក់ខ្ញុំអូចប់ហើយតែប៉ុណ្្នឹងដឹងតែបែកក្រតិជាអញកូនទៅរៀនហើយម៉ាក់ជំរាបលា អើទៅទៅអេអាទីមិនបានធ្វើគេកាផ្ទះហើយណាចេះច្រឡំសិនមកអត់បានធ្វើទេ នៅទេ អើចាប់បាត់អាម៉ងគ្រូកណិតផងខែហ្នឹងនឹងទៅធ្លាក់ទាំងអស់គ្នា បានអញឈប់យករហែងអីចឹងហ៎ កើតស្អីវាហ្នឹងហ៎ អូសន្តបាយមែនតាបើដឹងចឹងជ្រើសរើសអ្នកគ្រប់គ្នាអត់យកឯងបាត់មកផឹកនៅលើតកេស្រីរហូតឡងចង់បែកក្រតិជាអីអូអ្នកគ្រូតាជំរាបសួរអ្នកគ្រូខ្ញុំសុំពាក្យម្ដាយហារូបករណ៍ យីហើយមកយីដែរឈរតាមជួយមានលំដាប់លំដោយតិចមើលអញមើលខំស្រួលសិស្សហ្នឹងសិស្សថ្នាក់ A ហ្មងនេះ អ្នកគ្រូអ្នកគ្រូជាគ្រូហើយខ្ញុំជាសិស្សមិនបានអ្នកគ្រូនិយាយអីចឹង អើអ្នកគ្រូដឹងថាអ្នកគ្រូជាអ្នកគ្រូតាហើយមិនហើយចង់តមកគ្រូ អូយឈឺក្បាល ចៅអាមាន100អត់យាយសុំ500មើល យាយយាយសុំលុយសាច់លុយលឺម៉ែសុំលុយគេយាយធំធំ អ្នកទាំងអស់គ្នាមើលកូនស្រីនេះស្លៀកពាក់ស្អាតបានដែរប៉ុន្តែមានលុយក្នុងខ្លួនសុំបីតាម100ហើយមកបដៅអញជាចាស់វាទៀតណា ណែយាយយកឲ្យកុំសាច់លឺពេកខ្មាស់គេបងបែរឲ្យខ្ញុំមកជួបមានកែមែន អូនបងគាត់ថាពីរអ្នកយើងអត់បែកគ្នា ងយសាច់លឺមែនខ្លាចកាក់លឺមែនខ្មាស់គេណា ម៉េចអូនឯងលើបងនិយាយអត់យើងបែកគ្នាហើយចាប់ថ្ងៃហ្នឹងទៅគ្រប់តាក់តគ្នាទៀត អើយក្មេងៗតែចេះមានស្នេហាទៀតឥឡូវបែកគ្នា បា បាត់ លើអញអាបែកក៏បែកដែរធុញ